ចាជំរាបសួរនាងខ្ញុំខាន់ផាត់ណាចានាងខ្ញុំសម្ដែងជាតួអង្គឯកស្រីក្នុងរឿងក្របបាងរុនបៃដងចាជាតួអង្គក្នុងរឿងនេះគឺសម្ដែងជា2តួអង្គតួអង្គទី1នោះគឺតួមានឈ្មោះអាតឿជាតួអង្គតែងខ្លាចជាប្រុសចានៅតួអង្គមួយទៀតគឺតួឯកស្រីគឺឈ្មោះណាំវ៉ាសម្រាប់ក្នុងសាច់រឿងនេះលោកហើយដែលខ្ញុំតែងខ្លួនជាមនុស្សប្រុសនេះដោយសារខ្ញុំនឹងតួឯកប្រុសគាត់ទៅជាមិត្តភក្តិឯងហើយតួឯកប្រុសត្រូវមានតំណែងជាមួយមិត្តភក្តិរបស់យើងជាសង្សារនឹងគ្នាអញ្ចឹងចង់នៅក្បែរចង់នៅក្បែរពួកគេចង់ដឹងពីតសុខពួកគេចង់ដឹងថាគេធ្វើអីហើយចង់ជួយសម្រាប់បំណងរបស់គេបំណងរបស់គេនោះគឺគេចង់យកចិត្តជំនះបាននឹងការលេងគាត់បាល់អញ្ចឹងនាងខ្ញុំគាត់ដាច់ញាតែងខ្លួនជំនួសប្រុសចាចូលទៅនៅរស់នៅជាមួយនឹងតួប្រុសចាហើយតួប្រុសការរស់នៅរបស់គាត់នោះគឺរស់នៅក្នុងវត្តជាក្មេងវត្តទេហើយនាងខ្ញុំតែងខ្លួនជាមនុស្សប្រុសហើយទៅសុំស្នាក់នៅមួយគាត់ដើម្បីធ្វើជាអ្នកចាំទីបាល់ទាត់ជាមួយនឹងគាត់ចាហើយសម្រាប់សាច់រឿងនេះគឺពួកយើងទាំងអស់គ្នាគឺខំប្រឹងប្រែងមែនទែនចាថត់ដាច់ឮក៏មានចាហើយប្របាក់មែនទែនសម្រាប់តួអង្គនាងខ្ញុំមិនថាតែនាងខ្ញុំទេគឺបងបងទាំងអស់គ្នាចូលរួមការងារទាំងអស់គ្នាជាពិសេសអ្នកដែលលេងបាល់ទាត់ចាគឺមានការប្របាក់មែនទែនប្របាក់ដូចនាងខ្ញុំជាដើមចាទី1ចាប្រឡាក់អស់ហើយដៃជើងទី2គ្រាប់បាល់ចាគឺពេញជើងពេញដៃគឺជាប់ទាំងអស់ចាហើយបងប្អូនបងប្អូនបើសិនជាចង់ដឹងថាសាច់រឿងមួយនេះមានពិសេសពិសេសយ៉ាងណាទៀតចាសូមរងចាំទស្សនាទាំងអស់គ្នាក្នុងកញ្ចក់ទូរទស្សន៍ប៉ុស CTN ចាសូមរកសំទើចំណាបើមានបងនៅក្បែរសូមចូលទៅកាន់ Facebook Page របស់ CTN ដើម្បីមើលតារាងកម្មវិធី